បានអនុញ្ញាតសូមគោរពនិងសូមជម្រាបសួរពុកមីងពុកម៉ែបងប្អូនប្រុសស្រីទាំងអស់គ្នាបាទជាពិសេសបងប្អូនដែលកំពុងតែតាមដានតម្លៃឡានមកទឹកធូរថ្លៃក្រោមទីផ្សារបាទថ្ងៃនេះដែរខ្ញុំបាទមាន Toyota Corolla មួយគ្រឿងបាទឆ្នាំ01ពណ៌ទឹកមាសដែលមានស្លាកលេខភ្នំពេញ 2T បាទ1885បាទឡានធានាជូនឡានអត់កាត់តបាទឡានមានឯកសារគ្រប់បាទឡាននេះដែរបាទគឺនៅស្អាតណាស់ទឹកថ្នាំនៅច្រើនណាស់បាទសាច់ដែកនេះលះល្អបាទយ៉ាននេះលេងរួច UV រួចបាទចឹងខ្ញុំបាននឹងធ្វើការ review លម្អិតជូនបងប្អូនទស្សនាទាំងអស់ម្ដងបាទUV មកជុំតែម្ដងកន្លាកង់នេះបាននៅប្រហែលជា80-90% បាទបាទឯកសារបានអត់លំបាកចំពោះពូមីពុកម៉ែបងប្អូនយកទៅប្រើទៅត្រូវឲ្យឡើងឈៀកឬផ្លូវទេបាទមិនមានការសម្រាប់បងប្អូនយកទៅបន្ថែមបន្ថយខ្លួនឯងទៀតទេដល់ឡាននេះរៀបចំរួចតែម្ដងបាទពុំផ្លូវរួចអស់ហើយបាទឈៀកមានរួចអស់ហើយបាទឆ្នាំ2020ហ្នឹងបាទពុំផ្លូវបាទរលោងចែងចាំងតែម្ដងពណ៌ទឹកមាសនេះបាទ01បាទចឹងខ្ញុំបាន live លម្អិត review លម្អិតជូនបងប្អូនទស្សនាបាន 70-80% បាទទុក 20-30% ទៀតបងប្អូនមកបញ្ជាក់បន្ថែមខ្លួនឯងបាទចឹងបងប្អូនមានទំនុកចិត្តលើការ review របស់ខ្ញុំបាននេះហើយបាទខលមកតាក់ទងមកខ្ញុំបាទតមកទីតាំងគឺនៅបូរីថ្មីកំពង់3បាទផ្លូវជាតិលេខ4ចេញពីស្តុបចំពោះវត្តមកតែ3គីឡូទេបាទក្នុងក្រៅស្អាតបាទឡាននេះបាទនេះប្រយោជន៍ស៊ីននៅទាំងអស់ជាពិសេសបាទស្រោមពូកចង្កូតរួចបាទបាទចំពោះប្រអប់លេខម៉ាស៊ីនត្រជាក់ម៉ាស៊ីនលេងណៃណាស់បាទឡាននេះបាទសិនជាក់លងាហ្មងបាទតន្តិចលងាហ្មងបាទក្នុងក្រៅស្អាតទាំងអស់បាទឡានប្រយោជន៍នៅទាំងអស់បាទអំប្រុសអ្នកពូអ្នកមីងបងប្អូនប្រុសស្រីបាទមានចំណាប់អារម្មណ៍បាទ Corolla 01បាទលេខទូរស័ព្ទទាំង3ប្រព័ន្ធខ្ញុំបានសរសេរនៅក្រោម
វីដេអូនេះឲ្យបានបាននេះទឹកឆ្នាំសឹកដៃស្អាតមកជុំតែម្ដងបាទខ្ញុំពេញមក2ទេបាទ18.85បាទខែ8កដាលបាទជើងក្រោមជីហាប់ណែនល្អបានស្អាតបើជើងក្រោមមិនឡានធានាជូនឡានអត់កាត់តបាទគេមកខ្ញុំបានធ្វើការមិនឆេះម៉ាស៊ីនជូនមកទៅទីខ្លួនបាទកុងទ័រដើរល្អទាំងអស់ហ្នឹងបាទសិនជាអមែនតើបាទជាមុតមកងាននេះបាទស្រោមកូតអីរួចនេះនៅតែស្អាតទៀតបាទអស់មកពេលហ្នឹងបាទយើងមកឃើញមកអីទេបាទដៃស៊ីននេះនៅទាំងអស់តែម្ដងណាបាទអញ្ចឹងបាទខ្ញុំបាន review បានលម្អិតអស់ហើយបាទ80-70% ហើយបាទ Corolla 01នេះបាទខាងនេះក៏នៅទីតាំងជាមួយគ្នាដែរបាទCRV បាទ99ណាបាទពីការបាទ
ពីការបាទនេះមិនតបានមានស្មាតអញ្ចឹងអត់បានរីវិវជួយមកបងទស្សនាទេបាទឡានកង់អីត្រឹម4ម៉ោងមកអើណាបាទបន្ទាប់ពីស្អាតហើយយើងរីវិវជួយមកបងទស្សនាណាបាទអញ្ចឹងអរគុណច្រើនខ្ញុំបាទសូមបញ្ចប់ត្រឹមនេះនិងសូមជម្រាបលាបាទសូមជួយ like ម្នាក់មួយផងនិងចុចអក្សរ subscribe បាទ share បន្តផងបាទអរគុណច្រើនសូមជម្រាបលា